អរគុណនកោតសាលចំពោះការខិតខំរបស់អាជ្ញាធររាជធានីភ្នំពេញដែលបានធ្វើការសម្របសម្រួលកិច្ចការទាំងអស់នេះដើម្បីឲ្យការដ្ឋាននេះបានបើកនិងដំណើរការហើយនេះវាជាសមិទ្ធផលរបស់ជាតិណាសមិទ្ធផលរបស់ជាតិគឺដោយដែលលោកពុងកិសែបានលើកឡើងក្នុងរបាយការណ៍របស់គាត់គឺក្រន់តែបានបង្កើតនៅអាកោះនរៀននេះគឺធ្វើឲ្យ225លានដុល្លារក្នុងមួយឆ្នាំដែលស្មើនឹងជិតស្បោអឺ09នៃផលិតផលសរុបពេលបច្ចុប្បន្នអញ្ចឹងវាជាកំណើនផ្នែកសេដ្ឋកិច្ចរបស់យើងដែរហើយពេលនោះច្បាស់ណាស់រត់យកពន្ធបានរហូតឆ្នាំយកពន្ធទី1គឺថានៅពេលដែលលោកឯងលក់ផ្ទះលក់ស្អីទៅបងពន្ធបថាប្រាប្រឹបបងពន្ធបថាប្រាប្រឹបប៉ុន្តែបន្ទាប់ពីហ្នឹងបងពន្ធលើអចលនៈទ្រព្យចូលបើនៅជាខ្ទមអាណតយោគេមកឲ្យយកទៅពីខ្ទមនោះតម្លៃក្រោមដូចជា100លានយើងអត់ឲ្យមានផលប៉ះពាល់ទេអត់ឲ្យអត់ឲ្យមានការប៉ះពាល់ទេប៉ុន្តែលេងដូចអាចេញចេះអានឹងទៅបងពូនអញ្ចឹងនៅពេលដែលសំណងកើនឡើងអាប្រាក់ពូននឹងវាក៏កើនដែរទៅបងពូនបងពូននឹងហើយដែលហៅថាវិស័យសាសនៃការអភិវឌ្ឍប្រទេសនោះវាត្រូវមានអញ្ចឹងត្រូវមានអញ្ចឹងហើយរាជធានីភ្នំពេញក៏បានធ្វើកិច្ចការដ៏ល្អដើម្បីបង្កើតឡើងនូវសមិទ្ធផលតាមរបៀបយកស្គរថ្នោតយកស្លឹកថ្នោតជាប់ត្រដោតអភិវឌ្ឍកោះពេជ្រយកលុយពីកោះពេជ្រទៅធ្វើស្ពានប្រមាណកន្លែងនោះអភិវឌ្ឍខាងជ្រោយច្វាស់យកថវិកានោះទៅធ្វើសំណង់ប្រមាណកន្លែងនោះអភិវឌ្ឍអានេះយើងធ្វើស្ពាននេះស្ពាននេះព្រោះអានេះជាសម្បត្តិសាធារណៈសម្បត្តិសាធារណៈអញ្ចឹងទេដែលយើងខិតខំបន្តដំណើរនេះតទៅទៀតប៉ុន្តែដំណើរនេះវាទាមទារឲ្យមានសន្តិភាពហើយមានសន្តិភាពសូមកុំបំផ្លាញសន្តិភាព